បាទជំរាបសួរបងប្អូនទាំងគ្នាយើងវិលមកជួបគ្នាម្ដងទៀតអញ្ចឹងវីដេអូនេះគឺពិសេសមែនតើបាទខ្ញុំធ្វើឡើងសម្រាប់បងប្អូនយើងដែលប្រកបអាជីវកម្មនៅលើបណ្ដាញសង្គម Facebook ផងដែរជាពិសេសនោះគឺបងប្អូនដែលកំពុងតែ boost live បាទអញ្ចឹងបងប្អូនដឹងហើយពាក់ព័ន្ធជាមួយនឹងការ boost live បងប្អូនជួបបញ្ហាច្រើនណាស់ត្រូវទេបាទបងប្អូនខ្លះ boost អត់មាន view បងប្អូនខ្លះទៀត boost បាន view ហើយប៉ុន្តែអត់មានអ្នក comment បាទអញ្ចឹងថ្ងៃនេះគឺយើងនឹងចែក technique ពិសេសមួយសម្រាប់បងប្អូនទាំងអស់គ្នាដែលបងប្អូនយកទៅ boost គឺដឹងតែបានផលតែម្ដងបាទអញ្ចឹងបើសិនជាបងប្អូនចង់ដឹងថាធ្វើបែបណាបងប្អូនត្រូវតែមើលវីដេអូនេះឲ្យចប់ហើយកុំរំលងពីមួយ step ទៅមួយ step ណាបងប្អូនបាទព្រោះ step នីមួយៗគឺសំខាន់មែនតើបាទពាក់ព័ន្ធជាមួយនឹងការ boost បាទព្រោះយើងប្រើបច្ចេកទេសនៅក្នុងការ boost ជំហាននីមួយៗគឺវាសំខាន់អញ្ចឹងបងប្អូនត្រូវតែមើលវីដេអូនេះឲ្យចប់ហើយចាំបងប្អូនយកទៅអនុវត្តមែនតើទៅគឺបងប្អូនត្រូវតែមើលឲ្យយល់ផងដែរបាទថាការដែលយើង boost បែបហ្នឹងគឺត្រូវការឲ្យបងប្អូន setting ក៏ដូចជាកំណត់ទៅលើអីខ្លះអញ្ចឹងបងប្អូនត្រូវតែមើលឲ្យយល់ណាបងប្អូនបាទអញ្ចឹង technique របស់យើងថ្ងៃនេះគឺដើម្បី boost ឲ្យបាន view ទេហើយនឹងចំនួនម៉ោងដែលយើងចង់បានជាមួយនឹងការ boost ដើម្បីឲ្យមានអ្នក comment ច្រើនផងដែរអញ្ចឹងនៅក្នុងការ boost គឺ technique វាមានច្រើនណាស់បងប្អូនពាក់ព័ន្ធមួយការ boost live អញ្ចឹងដើម្បីយើងទទួលបាននៅចំនួនអ្នកមើលច្រើនហើយមានអ្នក comment នោះបងប្អូនត្រូវតែមានបច្ចេកទេសនៅក្នុងការ boost មែនតើទៅចេះ boost ហើយគឺបងប្អូនត្រូវតែរៀបចំផលិតផលរបស់បងប្អូនដូចគ្នាណាបាទពាក់ព័ន្ធជាមួយនឹងកត្តាតម្លៃពាក់ព័ន្ធជាមួយនឹងកត្តារូបភាពសម្លេងអីគឺត្រូវតែ quality តែម្ដងបាទព្រោះថាពាក់ព័ន្ធមួយការលក់នៅលើបណ្ដាញសង្គម Facebook វាមានការប្រកួតប្រជែងច្រើនអញ្ចឹងបងប្អូនត្រូវតែរៀបចំការ live របស់ខ្លួនឯងឲ្យបានល្អហើយពាក់ព័ន្ធជាមួយនឹងតម្លៃក៏ត្រូវតែឲ្យសាក់ម៉ៅគ្នាផងដែរជាមួយនឹងអីវ៉ាន់ជាពិសេសគឺយើងត្រូវចម្រាញ់យកអីវ៉ាន់ណាដែលស្អាតជាពិសេសបងប្អូនដែលលក់ខោអាវទៅជុះណាបាទអញ្ចឹងវាសំខាន់ណាស់បងប្អូនអត់អាចគ្រាន់តែ live ហើយចេះ boost គឺបងប្អូនលក់ដាច់នោះទេវាមានកត្តាពាក់ព័ន្ធច្រើនអ្នក live ក៏ដូចគ្នាដែរបាទយើងត្រូវតែមានវិជ្ជាប្រតិភាពយើងនិយាយទៅធ្វើឲ្យគេចង់ស្ដាប់ធ្វើឲ្យគេចង់ទិញណាបងប្អូនបាទអាហ្នឹងសុទ្ធតែជាកត្តាពាក់ព័ន្ធអញ្ចឹងខ្ញុំអត់អាចទៅជួយបងប្អូនឲ្យចេះលក់ឬមួយក៏ចេះ live បានទេខ្ញុំបានត្រឹមតែជួយបង្ហាញបងប្អូនត្រួសពាក់ព័ន្ធជាមួយនឹងការ boost តែប៉ុណ្ណោះបាទដែលយើង boost ទៅបែបហ្នឹងគេធ្វើបែបហ្នឹងគឺគេទទួលបានផលហើយខ្ញុំនឹងបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាអញ្ចឹងកុំឲ្យរងចាំយូរបងប្អូនទាំងអស់គ្នាយើងអាចទៅមើលពីរបៀបនៅក្នុងការ boost live ទាំងអស់គ្នាអូខេអញ្ចឹងបងប្អូនទាំងអស់គ្នាបាទយើងអនុវត្តទាំងអស់គ្នាហើយអញ្ចឹងគឺដូចមុនអញ្ចឹងបងប្អូនធ្វើការ log in ជាមួយនឹង computer មកបាទហើយ log in ជាមួយនឹង browser Chrome ក៏បានឬមួយក៏ browser មួយណាដែលបងប្រើក៏បានដែរតែបើយល់ល្អប្រើ Chrome ទៅវាមានភាពងាយស្រួលជាងអញ្ចឹងបងប្អូនបាទហើយបន្តមកទៀតបងប្អូនធ្វើការ log in ជាមួយនឹង account boost ឲ្យបានត្រឹមត្រូវមកបាទហើយបងប្អូនបើកពី tab ទុកដូចខ្ញុំមកបាទគឺគ្រប់វីដេអូទាំងអស់ខ្ញុំឲ្យបងប្អូនបើក tab ផ្សេងគ្នាដើម្បីឲ្យបងប្អូនងាយស្រួលចំណាំក៏ដូចជាងាយស្រួលនៅក្នុងការ control បាទអញ្ចឹង tab ទី1គឺ ADS Manager បាទ tab ទី2គឺកន្លែង billing and payment បាទដើម្បីយើងធ្វើការកំណត់ amount spend វាប្រចាំថ្ងៃណាបងប្អូនបាទបន្ទាប់ពីបងប្អូនបើករួចហើយបងប្អូនចូលមកក្នុង page មកបាទហើយធ្វើការដាក់ line ធម្មតាមកបាទហើយបន្តមកទៀតយើងធ្វើការ copy ឈ្មោះ page មួយមកបាទសួរយើងកំណត់នៅលើ asset អូខេហើយអញ្ចឹងបងប្អូននេះគឺជាវីដេអូដែលកំពុង live ខ្ញុំឧទាហរណ៍ជូនបងប្អូនទាំងគ្នាមើលណាបាទអញ្ចឹងយើងអត់រងចាំយូរទេយើងធ្វើការចុច boost ទាំងអស់គ្នាអូខេអញ្ចឹងបងប្អូនបើកនៅ tab ឲ្យបានរួចរាល់ហើយបន្តមកទៀតបងប្អូនចូលមកកន្លែងនេះមកបាទហើយធ្វើការចុច create វិធីសាស្ត្រនេះគឺយើង boost ពីក្រោយណាបងប្អូនបាទអញ្ចឹងយើងយក engagement បន្តមកទៀតចុច next ហើយយើងយក manual engagement campaign បន្តមកទៀតបងប្អូនផាសឈ្មោះ page យើងចូលមកដើម្បីចំណាំហើយយើងដាក់ A មកបាទ A B C អីចឹងទៅណាព្រោះយើងពាក់ព័ន្ធមួយការ boost នេះយើងប្រើបច្ចេកទេសអញ្ចឹង campaign យើងមានតែមួយទេយើងមានអាចទាំង2ទៅ3អីចឹងបងប្អូនបាទហើយបន្តមកទៀតបងប្អូនកន្លែងមើលកន្លែង advantage campaign budget plus ចាំបងប្អូនចុចបើកវាមកបន្តមកទៀតបងប្អូនកន្លែង budget បងប្អូនដូរបាទអញ្ចឹងយក lifetime budget ហើយបន្តមកទៀតកន្លែងទឹកលុយបាទអញ្ចឹងកន្លែងនេះគឺពាក់ព័ន្ធជាមួយនឹងការដាក់ទឹកលុយបងប្អូនអាចដាក់តាមខ្ញុំបានទេមានន័យថាបងប្អូនត្រូវតែថឹងថ្លៃរវាងការចំណាយប្រចាំថ្ងៃរបស់បងប្អូនបើសិនជាបងប្អូនចាយមួយថ្ងៃ50 80ឬមួយក៏100ឬមួយក៏ច្រើនជាងហ្នឹងបងប្អូនត្រូវតែដាក់ថ្លឹងថ្លៃថែមថយតាមនឹងដែរបងប្អូនបាទអញ្ចឹងឧទាហរណ៍ថាឥឡូវខ្ញុំចាយមួយសូននេះ50បាទអញ្ចឹងខ្ញុំត្រូវការ boost ឲ្យបាន view ចន្លោះពី100ក្រាស់ទៅ200អញ្ចឹងបងប្អូនបាទអញ្ចឹងខ្ញុំត្រូវការដាក់កន្លែងនេះ65បាទអញ្ចឹង campaign A គឺខ្ញុំដាក់65បងប្អូនបាទបន្តមកទៀតបងប្អូនចុចមកកន្លែងនេះមកបាទកន្លែង asset យើងហ្នឹងបាទហើយបន្តមកទៀតកន្លែងនេះគឺយើងយក message បាទជាធម្មតាពីមុនយើង boost យកវីដេអូ view សុទ្ធត្រូវបងប្អូនបាទដើម្បីយើងទាញអ្នកមើលបានច្រើនតែដោយសារការ boost បែបហ្នឹងយូរទៅវា spam ហើយមានអ្នកធ្វើច្រើនមែនទែនអញ្ចឹងឥឡូវនេះគឺយើងបដូរតម្រង់បន្តិចគឺយើង boost យក message ប៉ុន្តែយើងមិនមែន boost យកអ្នកឆាតទេប៉ុន្តែ boost ក្នុងគោលដៅយើងទៅរកភ្ញៀវមួយប្រភេទដែលជាភ្ញៀវ message ណាបាទភ្ញៀវដែលគាត់ចូលចិត្តឆាតអញ្ចឹងយើង boost ទៅរកក្រុមប្រភេទហ្នឹងខ្លះអញ្ចឹងបន្តមកទៀតយើងយកកន្លែងឈ្មោះ page យើង copy ផាសមកបាទអញ្ចឹងយើងបាន page យើងនេះដែលកំពុងถ่ายហ្នឹង scroll ឡើងមកបងប្អូនបាទកន្លែង date បងប្អូនយកថ្ងៃដដែលមកបាទ
ហើយបន្តមកទៀតឥឡូវនេះគឺដែលខ្ញុំកំពុង start live ហើយនឹង start booth នេះគឺម៉ោង 10:35 នាទីអញ្ចឹងបងប្អូនទាំងគ្នាត្រូវការទាញម៉ោងឲ្យសមាមាត្រដូចគ្នាណាកន្លែងហ្នឹងគឺវាត្រូវថ្លឹងថ្លែងរវាងទឹកលុយហើយនឹងម៉ោងបាទការ booth live វាអត់ដូចការ booth ផុសទេបើសិនជាយើងថ្លឹងថ្លែងអត់ត្រូវ view អាចនឹងលឿនពេកអាចនឹងតិចពេកអីអញ្ចឹងបងប្អូនបាទអញ្ចឹងត្រូវការថ្លឹងថ្លែងឲ្យវាសមាមាត្រគ្នាទៅបាន view ល្អល្មមតាមដែលយើងចង់បានហើយបានរយៈពេលនៃការ live ហ្នឹងគឺសមរម្យទៅតាមការចង់បានដូចគ្នាបាទអញ្ចឹងកន្លែងនេះគឺបងប្អូនត្រូវថ្លឹងថ្លែងអញ្ចឹងបើសិនជាខ្ញុំចង់បាន view 100 ក្រាស់ហើយខ្ញុំ live រយៈពេល2ម៉ោងអញ្ចឹងច្បាស់ណាស់គឺយើងត្រូវទាញម៉ោងឲ្យវាសមាមាត្រផងដែរកន្លែងនេះគឺយើងអាចកំណត់រយៈពេលចន្លោះពី5ទៅ6ម៉ោងបងប្អូនបាទ5ទៅ6ម៉ោងដើម្បីឲ្យបាន view ថេហើយបាន view មិនតិចពេកមិនច្រើនពេកហើយយើងបានម៉ោងតាមដែលយើងចង់បានយើងកំណត់5ទៅ6ម៉ោងបាទឥឡូវយើង start ម៉ោង10អញ្ចឹងដើម្បីគ្រប់5ម៉ោងយើងរាប់ទៅបាទអញ្ចឹងបងប្អូនឃើញណាបាទយើងកំណត់ម៉ោង3ព្រោះយើងទាញ5ម៉ោងបាទហើយមើលកន្លែងនេះផងបងប្អូនប្រយ័ត្នជាប់ AM បាទ AM គឺខុសហើយដោយសារយើងបុះពេលព្រឹកវា suggest ឲ្យ AM អញ្ចឹងយើងប្រូវាមក PM វិញបាទអញ្ចឹង scroll ឡើងមកកន្លែង audience គឺបងប្អូនធ្វើការកំណត់ដដែលមកបាទធ្វើការ add Cambodia ចូលមកបន្តមកទៀតបងប្អូន scroll ឡើងកន្លែងនេះគឺបងប្អូនចុចយក audience suggest មកបាទហើយបន្តមកទៀតអាយុរើសតាមផលិតផលរបស់បងប្អូនមកណាដាក់ឲ្យត្រូវជាមួយនឹងផលិតផលមកបាទហើយកន្លែងនេះយើងក៏ដូចគ្នាដែរកន្លែង page ក៏ដាក់ឲ្យត្រូវដូចគ្នាបាទខ្ញុំឧទាហរណ៍ឲ្យបងប្អូនមើលប៉ុន្តែការប៊ូសជាក់ស្ដែងក៏ខ្ញុំ set បែបហ្នឹងដែរបាទអញ្ចឹងកន្លែងនេះគឺពាក់ព័ន្ធជាមួយនឹងសម្លៀកបំពាក់បងប្អូនអាចដាក់តាមខ្ញុំមកបាទ clothing វាដាក់អ្វីដែលជាពាក់ព័ន្ធជាមួយនឹងសម្លៀកបំពាក់ហ្នឹងដាក់ឲ្យត្រូវមកបាទដូចជា cost អីជាដើមហ្នឹង cost ហ្នឹងក៏ពាក់ព័ន្ធជាមួយនឹងសម្លៀកបំពាក់ដែរ jacket ក៏យើងដាក់ដែរបាទ jacket បាទយើងដាក់មក hoodie ហើយមួយទៀតគឺ t-shirt ក៏យើងដាក់ shirt ក៏យើងដាក់ sweater ក៏យើងដាក់ jean ក៏យើងដាក់ short ហើយនឹង dress and shirt បាទហើយនឹង top clothing យើងដាក់មកបងប្អូនហើយ online shopping ចុងក្រោយបាទអញ្ចឹងវីដេអូនេះគឺខ្ញុំបង្ហាញបងប្អូនយើងដាក់ audio នេះច្រើនបន្តិចដោយសារយើងចង់ក្តោបពាក់ព័ន្ធជាមួយនឹងសម្លៀកបំពាក់តែម្ដងណាបាទអញ្ចឹងមិនថាសម្លៀកបំពាក់វាមានច្រើនប្រភេទវាមានអាវធំអាវតូចអាវយឺតអាវសាច់កណាត់អីអញ្ចឹងបងប្អូនបាទអញ្ចឹងយើងដាក់ឲ្យច្រើនដូចខ្ញុំដាក់ហ្នឹងមកនេះគឺជា audio ដែលខ្ញុំប្រើប្រចាំថ្ងៃអញ្ចឹងបងប្អូនអាចយកទៅប្រើបានណាបាទ audio ទាំងអស់នេះវាក្តោបពាក់ព័ន្ធជាមួយនឹងសម្លៀកបំពាក់ទាំងអស់តែម្ដងបាទអូខេអញ្ចឹងយើង scroll ឡើងមកទៀតមកហើយកន្លែងនេះបងប្អូនចង់ save ក៏បានដែរណា audio នេះចង់ save ទុកក៏បានដែរបាទអូខេអញ្ចឹងយើង scroll បន្តិចទៀតមកដើម្បីយើងធ្វើការនេះចាត់ការជាមួយនឹង placement បន្តិចបាទយើងចុច edit មកយើងយក menu placement បន្តទៀតបងប្អូនចុចកន្លែងនេះហើយបងប្អូនដកគ្រីស desktop ចេញមកហើយបន្តទៀតបងប្អូនដកគ្រីស Instagram ហើយនឹង audience network ចោលទៅបាទហើយ Facebook Marketplace ក៏ដកចោលទៅបាទហើយនឹង Instagram ad ក៏ដកចោលដែរបាទអូខេតែប៉ុណ្្នឹងទេបងប្អូនណាបាទចាំបងប្អូនអាចមើលទៅឲ្យសិតតាមខ្ញុំបានបាទហើយបន្តទៀតយើងចូលមកធ្វើការរើស ad របស់យើងមកបាទចឹងវីដេអូនេះរៀងវែងតិចណាបងប្អូនបាទដោយសារតែខ្ញុំចង់លម្អិតឲ្យបងប្អូនមើលហើយគឺបងប្អូនអាចយកទៅអនុវត្តបានផលណាបាទអញ្ចឹងបងប្អូនត្រូវព្យាយាមមើលឲ្យចប់ចុងចប់ដើមផងថារបៀបនៃការធ្វើការហ្នឹងយើង set up បែបណាខ្លះបាទអញ្ចឹងរួចរាល់ហើយបងប្អូនណាបាទយើងធ្វើការចុច publish មកមួយទៀតបងប្អូនបើសិនជាវាឃើញវា load បែបនេះណាបងប្អូនបាទអញ្ចឹងកន្លែងនេះគឺមានន័យថាយើងដាក់លុយតិចពេកហើយប្រហែលជាខុសទៅលើ adset អញ្ចឹងបងប្អូនត្រឡប់ទៅមើល adset របស់យើងវិញណាបាទហើយ scroll ឡើងមកបងប្អូនឃើញទេបាទខុសទៅលើ adset មែនដោយសារតែវា set រហូតដល់មួយខែណោះបាទអញ្ចឹងវាខុសហើយកន្លែងនេះខ្ញុំត្រូវ back មកវិញហើយយកថ្ងៃដដែលណាបងប្អូនបាទអូខេបែបនេះគឺត្រឹមត្រូវហើយអញ្ចឹងបងប្អូនចុចទៅកន្លែង add យើងមកហើយយើងចុច publish មកគឺអូខេហើយបាទអូខេអញ្ចឹង ad របស់យើង publish រួចរាល់ហើយបងប្អូនបាទ ad ទី1ត្រូវបាន complete អញ្ចឹងបន្តមកទៀតគឺយើងចូលដល់ ad ទី2ណាបងប្អូនដើម្បីយើងប៊ូសឲ្យបាន view ថេហើយមានអ្នក comment ច្រើនហ្នឹងគឺបងប្អូនត្រូវតែប្រើពី complete ផ្សេងគ្នាគេហៅថា code audience ផ្សេងគ្នាផងដែរអញ្ចឹងទី1គឺយើងប្រើ code audience ពាក់ព័ន្ធជាមួយនឹងទៅកាន់អ្នកដែលគាត់ចូលចិត្តឆាតត្រូវហ៎បាទហ្នឹងគឺជា code ទី1របស់យើងហីបាទ code ទី2គឺយើងប៊ូសទៅកាន់អ្នកដែលចូលចិត្តមើលវីដេអូ live នឹងឯងបាទអញ្ចឹងម្ដងទៀតបងប្អូនធ្វើការចុច create new ហើយសារនេះខ្ញុំទៅលឿនហើយព្រោះយើងធ្វើដោយតែមុនដែរទេខុសគ្នាបន្តិចតួចទេបាទអញ្ចឹងយើងផាសឈ្មោះ page យើងចូលហើយដាក់ B មកបាទ campaign B កន្លែងនេះយើងចុចបើកហ
ហើយរើសយក lifetime daily budget ហើយកន្លែងនេះខុសទឹកលុយបន្តិចបងប្អូនណាអាយទី1យើងដាក់65អាយទី2យើងដាក់ត្រឹមតែ60ទេបាទអញ្ចឹងយើងចុចប៉ុណ្ណឹងមកហើយចូលមក add set បងប្អូនបាទហើយកន្លែងនេះបងប្អូនរើសយក on your ad បាទហើយយក video view បាទមើលឲ្យទាន់ណាបងប្អូនបាទយើងចូលមកកន្លែងនេះយើងដូរយកថ្ងៃដដែលហើយកន្លែងនេះដូចគ្នាយើងដាក់ម៉ោង3មកបាទដូរទៅម៉ោងទៅរាប់តាពីម៉ោង10ដល់ម៉ោង3ហ្នឹងគ្រប់5ម៉ោងទៅបានហើយបាទហើយបន្តទៀតយើងដដែលគឺយើងធ្វើការ add location ចូលមកបាទអូខេបន្តទៀតអូខេបងប្អូនអាចធ្វើការចុច audience suggestion ហើយបន្តទៀតរើសអាយុឲ្យទៅអាយុហ្នឹងអាចដាក់ឲ្យខុសគ្នាបន្តិចក៏បានដែរបងប្អូនកុំឲ្យ ad របស់យើងវា run ទៅវាជាន់គ្នាហើយកន្លែងនេះក៏ដូចគ្នាដែរហើយកន្លែងនេះបងប្អូនមិនចាំបាច់ដាក់ទេណាបាទដោយសារ ad ទី1យើងបានកំណត់រួចហើយ ad ទី2មិនចាំបាច់ដាក់ទេព្រោះយើង boost យកអ្នក view ត្រូវហើយបងប្អូនបាទអញ្ចឹងមិនចាំបាច់ដាក់ទេកន្លែង placement ក៏អត់ set ដែរបាទអញ្ចឹងចុងក្រោយយើងមក edit add set បាទ password គេយើងចូលមកហើយបន្តទៀតបងប្អូនមើលកន្លែង add setup យក use exciting post បាទអញ្ចឹងវា load ចេញមកហើយវីដេអូកំពុង live បាទហើយយើងចុច publish ទៅបងប្អូនបាទអូខេរួចរាល់បងប្អូនបាទអញ្ចឹង campaign របស់យើងត្រូវបាន publish រួចរាល់ហើយគឺមាន A មាន B ណាបាទ ad ទី1យើងប្រើ65 ad ទី2យើងប្រើ60អូខេអញ្ចឹងចុងក្រោយបងប្អូនណាចុងក្រោយបងប្អូនត្រូវធ្វើការកំណត់ទៅលើ account spending limit ណាព្រោះបើយើងដាក់លុយច្រើនត្រូវហើយបងប្អូនហើយ2 campaign ទៀតអញ្ចឹងសរុបទៅវាឡើង125ហើយបាទអញ្ចឹងបងប្អូនត្រូវការកំណត់កន្លែងនេះណាបងប្អូនដើម្បីឲ្យវាកាត់ទៅ50បានហើយកាត់50តាមដែលការចង់បានរបស់យើងអូខេអញ្ចឹងប៉ុណ្ណឹងមកអូកុំភ្លេចខ្ញុំចុចលឿនពេកកន្លែងនេះបងប្អូនមើលផងណាបងប្អូនយកអាក្រោមមកបងប្អូនបាទអញ្ចឹងយើងយកអាក្រោមមកហើយបន្តទៀតបងប្អូនសិត50ហើយចុច save ចឹងប៉ុណ្ណឹងគឺរួចរាល់ហើយបងប្អូនណាពាក់ព័ន្ធមួយការប៊ូស live របស់យើងគឺបានមកដល់ទីបញ្ចប់ហើយទៅមុខទៀតខ្ញុំមាន trick ក៏ដូចជាមាន technique អីថ្មីឬមួយក៏បច្ចេកទេសអីថ្មីខ្ញុំនឹង update ជូនបងប្អូនបន្តទៀតបើសិនជាបងប្អូនចូលចិត្តវីដេអូនេះក៏បងប្អូនកុំភ្លេចចុច like វីដេអូនេះឲ្យបានច្រើនផងដើម្បីឲ្យវារីកទៅកាន់បងប្អូនយើងមួយចំនួនដែលគាត់កំពុងតែរកស៊ីប្រកបរបរនៅក្នុង Facebook ផងដែរបាទដែលគាត់កំពុង boost page ហើយគាត់ពិបាកក្នុងការរកព័ត៌មានរកមេរៀនដើម្បីរៀនចឹងបងប្អូនបាទអញ្ចឹងវីដេអូនេះគឺវាមានប្រយោជន៍ខ្លាំងមែនទែនសម្រាប់បងប្អូនយើងអញ្ចឹងបងប្អូនអាចធ្វើការចុច like ក៏ដូចជា comment ច្រើនទៅដើម្បីឲ្យវីដេអូនេះវារីកកាន់តែខ្លាំងបាទអរគុណច្រើនបងប្អូនទាំងគ្នាយើងនឹងជួបគ្នានៅក្នុងវីដេអូបន្តបាទ